ដលផាត់កណ្ដុលហើយនេះផាត់កណ្ដុលហើយអូខេនោះសាច់គោសាច់គោគោអូនកសខ្លាទៀតនេះសាច់អីគេតុនតុនឆៃឆៃដែរតុនឆៃហើយមាត់វាអូខេមាត់វាជិះនោះសាច់អីគេហូបហូបសាច់នេះសាច់នេះនេះនេះហូបវាអឺសាច់ពោះសាច់ពោះនេះសាច់ពោះតាក់គូតាក់គូអូម៉ានឹងសាក់សេះអូម៉ានឹងសាក់ប៉ប៉ៃសាក់អីគេនឹងណាគេកាន់នឹងលូវ៉ាហើយម៉ាំងឃីហើយម៉ាំងឃីសាក់ស្វាសាក់អីគេកូននឹងឆាត់អីគេម៉ាំងឆាត់មន់ចាំនឹងឆាត់អីគេហើយអ្នកអាចដាក់តាមអ្នកតាមអ្នកតាមនេះឆាត់អីគេតៃវ៉ៃយ៉ាតៃវ៉ៃចាំនេះឆាត់អីគេទៅវ៉ៃតៃវ៉ៃឆាត់អីគេតៃតៃឆាត់កែឆាត់កែទៅឆាត់តើតើចំណេះសាច់ពីកូននេះហ៎វាសាច់អីអូអូម៉ាសាច់ជ្រូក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 អូបអូប